Okay, so we can start, yeah, Pearun? Yes, please. All right. Okay, hi everyone. How are you all doing? And just now Pearun told me that he had finished his vaccination. Was it like first dose or he completed the vaccination? Oh, you have third? Third. Oh my God! Wow. Cambodia is Because pretty... it's first and second. First and second, I put a Chinese vaccine for the Sinovac. But the third one I put the AstraZeneca. So the Astra one is from Japan, so strong. So that's why most of my staff and my family have that problem also, not even me. Okay. But this one, the AstraZeneca, you have to complete the other one, right? So it will be 4? No. The first and second I put Sinovac. Sinovac is from China. Yes. So because AstraZeneca also we have two shots, right? Two dose, right? Astra is 2 dose. Depend on, because our government has government, they announced to can put, like say I can inject for the third time for push it out for put Sinovac or AstraZeneca on me. So actually I have a relationship with the head of government. I want to try. Some of my leaders, some of my staff be okay with that. Okay, we go together. But actually, because the power of AstraZeneca make us so strong. Yeah, it is, because the first dose of AstraZeneca is pretty strong actually. So that's why I think probably. All right. So I hope all of you are well. And here also, I've finished. I've completed my vaccination, and slowly it's starting. We are going out, and slowly the each and every sectors are being opened. And even Kaling, we just opened last Friday. It's only a week. Yeah, we started going to office already, but only those who have completed their vaccination. So it's going pretty well, but let's see if the cases are still going up, because our cases are still 19,000, 20,000, 17,000. It's still high. But because they said that people have completed vaccination, so not much of people who have been infected and confirmed positive, they are how to say, like being treated in ICU and all, because people get less symptoms, so they can just quarantine at home and recover. So that's what has been happening in Malaysia. All right. Okay. So so today we're going to talk about Ridnance. And let's start. Okay. អញ្ចឹងអនុញ្ញាតឲ្យកញ្ញា Sugu ធ្វើការគៀរកិច្ចគោរពនិងជំរាបសួរទៅកាន់ថ្នាក់នាំព្រមទាំងសមាជិកនៃគ្រួសារ Cleaning ទាំងអស់គ្នាដែលមានវត្តមាននៅក្នុងកម្មវិធី Zoom របស់យើងនៅថ្ងៃនេះ ហើយគាត់ចង់ជម្រាបពី Cleaning អន្តរជាតិទើបតែបើកដំណើរការនៅថ្ងៃសុក្រសប្តាហ៍មុនណាទើបតែចាប់ផ្ដើមបើកមកវិញទេហើយស្ថានភាពនៅក្នុងប្រទេសម៉ាឡេស៊ីក្នុងស្ថានភាពបច្ចុប្បន្ននេះក៏មានអ្នកធ្វើការឆ្លងរៀងរាល់ថ្ងៃពី5ទៅ6,000 នាក់ផងដែរហើយគាត់ក៏មានការព្រួយបារម្ភផងដែរពីព្រោះមានអ្នកជំងឺធ្ងន់ធ្ងរជាច្រើនតែបានធ្វើការព្យាបាលនៅមន្ទីរពេទ្យហើយមន្ទីរពេទ្យក៏ដូចជាកន្លែងមណ្ឌលសុខភាពឬក៏កន្លែងព្យាបាលមួយចំនួនត្រូវបាន full ត្រូវបានពេញអញ្ចឹងហើយក៏បន្តឲ្យគាត់ធ្វើការព្យាបាលខ្លួនឯងនៅឯផ្ទះឬក៏ទប់ស្កាត់ណាជំងឺនឹងនៅផ្ទះពីព្រោះនៅប្រទេសម៉ាឡេស៊ីមានចំនួនប្រជាពលរដ្ឋច្រើនហើយចម្រុះជាតិសាសន៍ផងដែរហើយអញ្ចឹងធ្វើឲ្យមន្ទីរក៏ដូចជាក្រសួងរបស់គេមានភាពខ្វះខាតដូច្នេះហើយក៏បន្តឲ្យគាត់ធ្វើការថែរក្សាសុខភាពនៅផ្ទះរៀងៗខ្លួនហើយក៏មានអ្នកស្លាប់ច្រើនផងដែរតែចំនួនអត់ទាន់បានដឹងជាក់លាក់ទេដឹងតែចំនួនអ្នកដែលឆ្លងពីមួយថ្ងៃទៅមួយថ្ងៃពីចន្លោះ5ទៅ6,000 នាក់ហ្នឹងឯងបាទ Okay, all right. So Ridnance, as you all know, Ridnance is actually a cleansing product. Okay, because in Kaling we have cleansing, balancing, and activating, which is under CBA. And cleansing products normally it either removes maybe toxins or maybe cleanse your colon, for example, like Lax, and we have BioGreen, and we have few more products which will help you to cleanse your system. Okay, so the reason why we use Ridnance is mostly people will think that when the body is heaty and they feel like the body is like full of toxins, it kind of like when you consume Ridnance, it will actually clean and filter and remove toxins from your system. So you will
become more energetic. So that is the general benefit of Ridnance. បាទថ្ងៃនេះផងដែរកញ្ញា Sugu មាននៅប្រធានបទថ្មីពិសេសមួយដែលក្នុងស្ថានភាពបច្ចុប្បន្នដែលពុកម៉ែបងប្អូនបានដឹងហើយថាយើងផ្ទុះរីករាលដាលនៃជំងឺ Covid ជាច្រើនគ្រប់ទីកន្លែងក៏ដូចជាពេញពិភពលោកផងដែរហើយប្រធានបទថ្ងៃនេះគឺតាក់ទងទៅនឹងផលិតផល Ridnance ហើយ Ridnance ដូចបងប្អូនបានដឹងស្រាប់ហើយថាគឺជាផលិតផលដែលអ្នកឯកទេសក្នុងការលាងសម្អាតហើយចក្ខុវិស័យក៏ដូចជាដំណើរការនៃក្រុមហ៊ុន Keling របស់យើងដឹងហើយថាមាន CVA គឺ cleansing balancing និង activating អញ្ចឹងនៅក្នុងផលិតផល Ridnance នេះគឺជាផលិតផលដែលជួយធ្វើការលាងសម្អាតជាតិពុលជាតិគីមីនៅក្នុងសរីរាង្គកាយរបស់បងប្អូនផងដែរបាទ Okay, so as you can see here, this is first step is we are going to do blood cleansing. Okay, so it will cleanse your blood, meaning whatever impurities that we have in our blood can be cleansed. Okay, and then we use any kind of waste material from our intestine. For example, excessive fat, excessive cholesterol, or maybe like additives, sugar, whatever that is in our intestine, it can be cleansed as well. Okay, so this will do detoxification overall, where it will cleanse each and every organ. So by doing the detoxification, your organs can function better. Okay, and this is actually a combination of natural herbs. Okay, so that's why you don't have to worry about maybe it's a laxative or chemical. No, normally Chinese traditional medicine can be used to treat certain health issues or to do detoxification, and that is what we're going to do with Ridnance. បាទនៅចំពោះមុខរបស់យើងគឺជាផលិតផល Ridnance ដែលវាមានអត្ថប្រយោជន៍ដ៏ពិសេសសម្រាប់ធ្វើការលាងសម្អាតហើយអ្វីដែលលាងមិនមែនលាងត្រឹមតែនៅខាងក្រៅឬក៏ខាងក្នុងខ្លួនយើងតែប៉ុណ្ណោះទេវាលាងទៅក្នុងឈាមរបស់បងប្អូនដែលមិនងាយមានផលិតផលណាដទៃដែលអាចចូលលាងសម្អាតឈាមរបស់យើងបានឲ្យស្អាតដែលរលូនទេជាធម្មតាយើងមានឈាមកខ្វក់ឬក៏ឈាមដោយមេរោគអីផ្សេងណាបងប្អូនអាចធ្វើការសម្អាតណាសម្អាតវាដោយធ្វើការចូលជាមួយនឹងម៉ាស៊ីនតែចំពោះផលិតផល Ridnance នេះគឺបងប្អូនមិនបាច់ធ្វើការចូលម៉ាស៊ីនទេបងប្អូនគ្រាន់តែញ៉ាំវានៅក្នុងមាត់វាលាងសម្អាតនៅខាងក្រៅនៅក្នុងខ្លួនរបស់យើងក៏ដូចជាឈាមរបស់យើងបានស្អាតដែរហើយចំណុចពិសេសផ្សេងទៀតនោះគឺវាលាងសម្អាតទៅក្នុងកាពះពោះវៀនរបស់បងប្អូនដែលមានលាមកសល់ឬក៏ជាតិពុលជាតិគីមីនៅក្នុងសរីរាង្គកាយរបស់បងប្អូនអាចជួយជំរះចេញបានយ៉ាងប្រសើរជាទីបំផុតផងដែរបាទអរគុណ Okay, so the next one is blood circulation too. So it will cleanse your blood, it will filter your blood, remove all the impurities, remove whatever that is not necessary from our blood. And when this happens, our body can improve the oxygen supply to our body. Okay, because everybody knows that our blood is the one which is supplying nutrients to each and every organ and cell. Okay, for example, let's say we take a rubber band and just we tie our finger. Okay, just cut the blood circulation here. So your finger up there where there is no blood circulation, it will become pale, and the cells around there won't get any food because the food supply is sent through the blood. Okay, so when there is no blood, the cell can die. Okay, and also each and every organ and cell in our body, when they don't get enough oxygen, when they don't get enough nutrients, their function can reduce. Okay, so this herbs in Ridnance actually will enhance the blood circulation, so we can dilate the blood vessel, send more oxygen to our blood through our blood, and then this blood can supply nutrients and oxygen to each and every part of our body. ចឹងអ្វីដែលជាចំណុចពិសេសដែលយើងគ្រាន់តែនិយាយថា Ridnance វាអាចលាងសម្អាតឈាមលាងសម្អាតជាតិពុលជាតិគីមីនៅក្នុងឈាមប៉ុន្តែយើងអត់ទាន់ដឹងថាអត្ថប្រយោជន៍នៅក្នុងហ្នឹងតើហេតុអីបានជាយើងត្រូវការលាងសម្អាតឈាមរបស់យើងដោយបងពុកម៉ែបងប្អូនបានដឹងស្រាប់ហើយថាសរីរាង្គកាយក៏ដូចជាមិនថាស្បែកមិនថានៅក្នុងអវយវៈណាមួយនៅរាងកាយរបស់យើងទេនៅពេលដែលឈាមរបស់យើងមិនស្អាតឈាមរបស់យើងមានតែជាតិពុលឈាមរបស់យើងមានតែជាតិគីមីឬក៏មានមេរោគផ្សេងធ្វើឲ្យស្បែករបស់ស្អាតណាធ្វើឲ្យរាងកាយនៅផ្នែកណាមួយរបស់យើងវាមិនសូវជាមានធម៌ពលនឹងសូវជាមានកម្លាំងណាទេតែផ្ទុយមកវិញនៅពេលដែលឈាមរបស់យើងស្អាតតែឈាមរបស់យើងល្អយើងស្អាតមានអុកស៊ីហ្សែនគ្រប់គ្រាន់ឥឡូវបងប្អូនសាកសម័យវិញនៅពេលដែលបងប្អូនមុតរបួសឬក៏កាត់ដៃណាដោយមានឧបទ្ទវហេតុណាមួយបងប្អូនដាច់
ណាដាច់ដៃអញ្ចឹងអាដៃដែលវាត្រូវបានដាច់ហ្នឹងណាវាខ្វះនៅឈាមដែលចូលទៅចិញ្ចឹមវាខ្វះនៅសារធាតុចិញ្ចឹមវាខ្វះនៅអុកស៊ីហ្សែនអីផ្សេងៗវាធ្វើឲ្យអាសាច់ហ្នឹងវាស្អុយវាសាច់វាស្អុយអញ្ចឹងនៅក្នុងរាងកាយយើងណាមួយនៅពេលដែលយើងឈាមវាអត់ទៅដល់ធ្វើឲ្យឧទាហរណ៍ថាខួរក្បាលរបស់យើងឈាមរបស់យើងអត់ទៅដល់ធ្វើឲ្យខួរក្បាលរបស់យើងស្ពឹកធ្វើឲ្យខួរក្បាលយើងងាប់នៅសរីរាង្គកាយខួរក្បាលក៏ដូចជាកោសិកានៃសរីរាង្គកាយផងដែរអញ្ចឹងឈាមវាសំខាន់ណាស់ឈាមវាទៅដល់ទីណាវាផ្ដល់អុកស៊ីហ្សែនដល់ទីនោះហើយវាផ្ដល់នៅអាហារសម្រាប់សរីរាង្គកាយរបស់យើងដែលត្រូវការចាំបាច់មែនទែននៅក្នុងប្រចាំថ្ងៃ Okay, all right. So the next one is our blood circulation to digestive system. Okay, so digestive system is so important. Okay, so as we all know, we have large intestine and small intestine. Okay, so we have small and large intestine. So what is the what do you call it, the main function of small and large intestine is actually when we eat food. So that is why we normally say that when we eat food, our food has to have water and also enough fiber. Okay, so when we eat the food ready, the fiber in the meal, it can be soluble fiber, insoluble fiber. So it will mix with fat or sugar or any excessive cholesterol, which is moved to small intestine, because small intestine is the place where our blood will absorb all the nutrients. So let's say if you don't digest any of this properly, so excessive sugar, cholesterol, fat can be absorbed through blood in our small intestine. Okay, so that's when after absorption, whatever that which is not necessary, it will move to our large intestine. So from a large intestine, you will remove it in the toilet. Okay, so this peristaltic is a movement. Yeah, you can do that first. Yeah. Okay. អញ្ចឹងចំណុចទី2ក្នុងការលាងសម្អាតគឺវាលាងសម្អាតណាពោះវៀនតូចរបស់យើងដោយពុកម៉ែបងប្អូនបានជ្រាបស្រាប់ហើយថាពោះវៀនតូចរបស់យើងគឺវាមានសារៈសំខាន់ខ្លាំងមែនទែនដែលជាកន្លែងក្នុងការបឺតជញ្ជក់នៅសារធាតុរ៉ែសារធាតុវីតាមីនសារធាតុចិញ្ចឹមផ្សេងៗជាច្រើននៅអាហារដែលយើងបានបរិភោគក៏ដូចជាបានកិនចេញពីមាត់ពីកាពះរបស់យើងចេញពីកាពះវាធ្លាក់ទៅដល់ពោះវៀនតូចនេះគឺជាពោះវៀនដែលសំខាន់ដែលបឺតគ្រប់សារធាតុទឹកសារធាតុវីតាមីនសារធាតុចិញ្ចឹមផ្សេងៗដែលមកចិញ្ចឹមនៅក្នុងសរីរាង្គកាយរបស់យើងតែបងប្អូនសាកគិតវិញនៅពេលដែលពោះវៀនរបស់យើងសម្អាតមិនបានដិតដល់ដោយសារតែវាគាំងទៅដល់ជាតិពុលគាំងទៅដល់ជាតិគីមីឬក៏លើសនៃជាតិស្ករលើសនៃជាតិ cholesterol ផ្សេងៗវាគាំងទៅក្នុងពោះវៀនហ្នឹងដល់វាគាំងទៅវាធ្វើឲ្យកម្លាំងទៅដូចជាអត្តភាពនៃពោះវៀនទូចរបស់យើងវាបឺតអត់បានអញ្ចឹងអាហារដែលយើងញ៉ាំខំពៅល្អហ្នឹងវាត្រូវបានជំរុះចោលធាក់ទៅចូលណាជាតិវីតាមីននិងសារធាតុចិញ្ចឹមផ្សេងៗវារុញទៅដល់ពោះវៀនធំគឺត្រូវចាក់ចោលហើយអញ្ចឹងអ្វីដែលរាងកាយយើងបានបឺតអត់បានបឺតទេព្រោះវាគាំងទៅដោយវាមានការរនាំងទៅដោយជាតិពុលនិងជាតិគីមីផ្សេងPearun, can you hear me? Yeah, Sugu, I can hear you. Can Yeah, yes. Yeah, okay, because Pearun, I think his network is gone. Mr. Pearun, maybe he have a service problem. Yeah. We can wait for Pearun. Hello. Yes, hi. Okay, sorry, my service is not good. The internet, my home. Okay, please. All right. Start. This one is finished ready. Yeah. Yeah. So peristaltic movement is actually an automatic movement in our intestine. Okay. So for example, when we wake up in the morning, we have the urge to go to toilet. Okay. So when we have the urge, when you go to toilet, you can feel that your intestine is moving, and then it will actually ease and smooth the process of removing the stool from our body. Okay, and those who have constipation, they will never have a smooth peristaltic movement, so they have to put pressure
to go to toilet. Okay, so by detoxing with our Ridnance actually, so this will actually enhance the blood circulation to our digestive system and enhance the peristaltic movement. So it will be smooth. You won't have problems in going to toilet. អញ្ចឹងបងប្អូនអាចសម្គាល់មើលនៅទម្លាប់នៃការបត់ជើងរៀងរាល់ព្រឹកដែលយើងមិនត្រូវការប្រើកម្លាំងអីទេបើសិនជាយើងមានទម្លាប់ក្នុងការបត់ជើងរៀងរាល់ព្រឹកនោះបានន័យថាវាជាសញ្ញាបញ្ជាក់ថាយើងមាននៅសុខភាពល្អសម្រាប់បងប្អូនដែលមានបញ្ហាក្នុងការចាក់លាមកចោលឬក៏ខាងបត់ជើងឲ្យផ្សេងៗណានៅពេលដែលយើងអត់មានទម្លាប់ធ្វើការបត់ជើងពេលព្រឹកទេនោះបានន័យថាប្រព័ន្ធនៃសរីរាង្គកាយកាកចាក់លាមកចោលរបស់យើងអត់ល្អទេអញ្ចឹងតាមអ្វីដែលគាត់សិក្សាស្រាវជ្រាវនិងគាត់បានបង្ហាញមិញហ្នឹងចង់ប្រាប់ថារៀងរាល់ព្រឹកយើងមានអារម្មណ៍ថាឈឺពោះអុចហើយយើងទៅបន្ទប់ទឹកយើងអត់សូវប្រឹងកម្លាំងខ្លាំងអីទេធ្វើឲ្យយើងបត់ជើងមកចេញអានឹងបានន័យថាប្រព័ន្ធនៃខាងក្នុងរបស់យើងប្រព័ន្ធនៃការបន្តបង់របស់យើងគឺល្អបាទ Okay, all right. So the next one is our detoxification organs. Okay, so I've told earlier that our body is capable of detoxing automatically. Okay, so these are the organs which is involved in detoxification naturally. Our blood, our lymph, our liver, gallbladder, kidney, pancreas, intestine. So all these organs will work together to do the detoxification automatically. But the food that we eat, okay, the food that we eat, our lifestyle can block this detoxification from happening naturally. And that's why we need help from supplement. Okay, it doesn't matter Ridnance or Alex or maybe BioGreen, all this Iolite. So all these supplements, it will give an additional nutrients and support to our organs for them to do their work. Okay, so by taking supplement, it does not only help you to do all this function, and it also helps the organs to work better. អញ្ចឹងកន្លែងនេះគឺចង់បញ្ជាក់ទៅកាន់ពុកម៉ែបងប្អូនថាការប្រសាទជាតិពុលដែលចេញពីក្នុងខ្លួនរបស់យើងមិនមែនត្រឹមតែមកកន្លែងនៅក្នុងកាពះពោះវៀននៃឈាមប៉ុណ្ណោះទេវាជួយទៅដល់ថ្លើមវាជួយទៅដល់តម្រង់នោមវាជួយទៅដល់ពោះវៀនតូចពោះវៀនធំកលៀននិងគ្រប់សារពាង្គកាយនៃសរីរាង្គកាយរបស់មនុស្សជាតិរបស់យើងហើយវាធ្វើការក្នុងពេលតែមួយដោយសារតែផលិតផលរបស់យើងវាជាឱសថបែបធម្មជាតិសុទ្ធសាធធ្វើជាធម្មជាតិពិត 100% វាដូចជា BioGreen ដូចជា Iolite បាទដូចជា Chlorophyll ឬក៏ Iolite អីជាដើមវាសិតតែជាផលិតផលដែលធ្វើពីធម្មជាតិសុទ្ធសាធអញ្ចឹងវាត្រូវការពេលវេលាបន្តិចណាបងប្អូនកុំពេលញ៉ាំហើយរយៈពេលប្រហែលថ្ងៃឬប្រហែលម៉ោងវាអត់ទាន់មានដំណើរការបានន័យថាវាមិនមែនដូចជាថ្នាំពេទ្យដែលញ៉ាំភ្លាមឲ្យដឹងភ្លាមទេណាវាត្រូវការពេលវេលាតែយ៉ាងណាមិញបងប្អូនមានការតស៊ូព្យាយាមញ៉ាំវាយើងនឹងអាចជួយឲ្យសរីរាង្គកាយរបស់យើងមាននៅសុខភាពល្អបានណាគាត់អះអាងចំពោះចំណុចនេះបាទ Okay, all right. So the next one is also very important to balance the fluid content in our body. Okay, because everybody knows that water is so important. Okay, so just now I said that the blood will supply all the nutrients. Water is so important to keep each and every organ intact and healthy. Okay, so if your organs are dehydrating, let's say we don't drink water for like few hours and we are running, we feel like our mouth is dry and we feel like want to faint because our body is like asking for water. Okay, that's what the natural thing that happen in our body. But if you don't drink water for like few days, your body will go under dehydration and you can have severe damages. You can cause severe damages to your each and every organ. And okay, so maybe you can explain this first. Later, I'll tell you the other one. អញ្ចឹងចំណុចសំខាន់បន្តមកទៀតគឺជាទូនាទីនិងកាតព្វកិច្ចធ្វើឲ្យតុល្យភាពសរីរាង្គកាយរបស់យើងជាមួយនឹងទឹកដូចអ្វីដែលបងប្អូនដឹងស្រាប់ហើយថាក្នុងសរីរាង្គកាយរបស់មនុស្ស 90% គឺត្រូវការទឹកក៏ដូចជាផ្នែកនៃសារៈសំខាន់នៅក្នុងរាងកាយរបស់យើងគឺត្រូវការទឹកផងដែរអញ្ចឹងទឹកវាគឺជាធាតុមួយដែលចាំបាច់និងសំខាន់បំផុតនៃសរីរាង្គកាយរបស់មនុស្សសត្វនិងរុក្ខជាតិផងដែរអញ្ចឹងបងប្អូនសាកសម័យវិញនៅពេលដែលបងប្អូនរត់កីឡាអីផ្សេងលេងរត់អីចឹងបងប្អូនអាចបានញ៉ាំទឹកគ្រប់គ្រាន់អញ្ចឹងស្លេកបបេមាត់ស្លេកដៃស្លេកជើងហើយមានអារម្មណ៍ថារៀងហេវហត់អស់កម្លាំងណា
អានេះវាជាចំណុចនៃបង្ហាញថាសរីរាង្គកាយរបស់យើងកំពុងតែខ្វះជាតិទឹកព្រោះវាបែកខ្លាំងច្រើនអញ្ចឹងមួយទៀតមួយចំនួនទៀតគឺគាត់បានខ្វល់បានបារម្ភពីសរីរាង្គកាយខ្លួនឯងទេអាចបន្តការបង្អត់ទឹកឬក៏ដោយសារតែគាត់ផ្ដោតទៅលើការងាររបស់គាត់ខ្លាំងគាត់បង្អត់ទឹកដល់រយៈពេលយូរម៉ោងយូរថ្ងៃអីចឹងវាអាចនឹងប្រឈមនឹងជំងឺជាច្រើនពីព្រោះសរីរាង្គកាយរបស់យើងត្រូវការទឹកណាត្រូវការទឹកត្រូវការអ្វីដែលមកលាងសម្អាតប្រៀបបានទៅនឹងយើងមានបន្ទប់ទឹកដែលខ្វក់យើងមានតែសាប៊ូយើងមានតែច្រាសតែយើងអត់មានទឹកបើយើងសម្អាតអត់កើតទេវាខ្វះអង្គធាតុដ៏សំខាន់នេះបាទ Okay, so I'll give you one example of what happens if our body or you're not drinking enough water. Okay, so our intestine will be very, very easy. Okay, so let's say have you ever been in a situation where like you are traveling, you're outside and you can't find a toilet, but you feel like going to toilet, but you can't find a toilet. So what do? You hold in until you find toilet. So when the moment you find toilet, maybe after an hour or maybe after 2 hours, but when you go to toilet, you don't have the urge to go toilet anymore. You don't have the feeling anymore. So what happened here while you were holding in, whatever water that was in our stool has been absorbed by our large intestine. So that's what happens. So our body, whenever there is no water everywhere, so it will actually absorb from our organs, each and every organ. And large intestine is the largest organ that will absorb water from each and every organ. So let's say if you don't have enough water, didn't drink enough water and cannot complete the digestion, cannot go to toilet, our large intestine automatically will try to take water from lungs, try to take water from our blood, our skin. So you can see when someone is not enough water, their skin will be very dry and they will have constipation problem and always dizzy, headache, migraine. So Ridnance will actually help you to balance the fluid in your body, but you have to drink enough water while you are taking Ridnance. បាទអញ្ចឹងចំណុចពិសេសមួយទៀតនោះគាត់ឲ្យជាឧទាហរណ៍ដល់ពិសេសមួយសម្រាប់ទៅកាន់បងប្អូនទាំងអស់គ្នាបានន័យថាយើងធ្វើដំណើរទៅកាន់ពីភ្នំពេញទៅខេត្តណាមួយចោះហើយដល់ពេលនៅតាមផ្លូវហ្នឹងវាអត់មានបន្ទប់ទឹកទេហើយគណៈនោះយើងឈឺបាត់ជើងទូចឬក៏បាត់ជើងធំអញ្ចឹងដោយសារតែនៅតាមផ្លូវហ្នឹងឡានវាអត់ឈប់ផងបន្ទប់ទឹកវាអត់មានទៀតអញ្ចឹងធ្វើឲ្យរាងកាយរបស់យើងនឹងវាឈឺទប់យូរទៅវាទៅជាបាត់បង់ទៅវិញវាទៅជាលែងឈឺវិញអាហ្នឹងដោយសារហេតុអីដោយសារទៅជាតិពុលដែលជាទឹកនោមរបស់យើងឬក៏លាមករបស់យើងយូរទៅវាបាត់ទៅវិញដោយសារវាទៅណាវាអត់ទៅណាទេវាជ្រាបចូលទៅក្នុងសរីរាង្គកាយរបស់យើងសួតថ្លើមកាពះពវៀនប្រមាត់អីផ្សេងៗហ្នឹងវាជ្រាបចូលទៅកន្លែងហ្នឹងអញ្ចឹងអាទឹកនោមដែលយើងឈឺនោមវាទៅជាបាត់វិញយើងទុកចោលយូរវាទៅជាបាត់វិញតែបងប្អូនអាបាត់ហ្នឹងបាត់ទៅណាបាត់ទៅក្នុងចូលទៅក្នុងសរីរាង្គកាយយើងដែលវាបង្កឲ្យគ្រោះទៅកាន់កន្លែងហ្នឹងទៅកាន់អាសរីរាង្គកាយរបស់យើងនឹងវាសំខាន់មែនតើអញ្ចឹងបងប្អូនណាពេលដែលយើងដឹងព័ត៌មាននេះហើយទៅពេលដែលយើងឈឺបាត់ជើងឈឺនោមអីអូចយើងទៅឲ្យហើយកុំឲ្យបាត់នៅបដិញ្ញាណរបស់យើងមកន័យថាខួរក្បាលវាបញ្ជាថាយើងកំពុងតែត្រូវការឈឺនោមហើយយើងត្រូវការឈឺនោមជាបន្ទាន់គុំទុកវារកកន្លែងណាសមរម្យបច្ចេកចោលបច្ចេកឲ្យបុកទៅណាអានឹងចំណុចទី1មួយទៀតបងប្អូននៅពេលដែលបងប្អូនបានទុកវាអញ្ចឹងវាចូលទៅក្នុងរាងកាយហើយបងប្អូនធ្វើការលំហាត់ប្រាណឬក៏មាន exercise ផ្សេងអាជាតិទឹកនឹងវាចេញមកពីណាវាចេញពីក្នុងorgan នឹងមកវិញដោយសារយើងបែកញើសអីវាចេញពីក្នុងរាងកាយរបស់យើងចេញមកវិញតែបងប្អូននៅពេលដែលបងប្អូនញ៉ាំទឹកអត់គ្រប់គ្រាន់អារាងកាយរបស់យើងនឹងក៏ខ្វះជាតិទឹកអាសរីរាងកាយនៅក្នុងតាមប្រព័ន្ធនីមួយគ្រឿងផ្សំរបស់យើងនីមួយនៅក្នុងក៏ខ្វះជាតិទឹកទៀតអញ្ចឹងសំខាន់ណាស់សំខាន់មែនទែនជាតិទឹកហើយអ្វីដែលRidnanceវាចូលទៅជួយវាធ្វើឲ្យមានតុល្យភាពស្របពេលហ្នឹងត្រូវការញ៉ាំទឹកឲ្យបានច្រើនផងដែរបើបងប្អូនបំពឹងតែRidnanceអត់ញ៉ាំទឹកក៏មានបញ្ហាបងប្អូនមានតែទឹកអត់មានRidnanceក៏មានបញ្ហាតោះនេះបងប្អូនអូខេ All right. Okay. So these are the main ingredients that is in our Ridnance actually. So all of this is natural Chinese traditional medicine. Okay, it is some roots because you know that Chinese traditional medicine normally use roots or dried the flower or leaves or the branches, everything. It has a medicinal property similar to Ayurveda. Okay, but Ayurveda has 5,000 like history of 5,000 years. Okay, so in Chinese traditional medicine are also equally being used since a long time ago. Okay, and each and every ingredient here, it has
each and every benefit that is useful for health, starting from detoxification, reducing fever in our body, which is very important now. When you feel like your body is heaty, you can take Ridnance. You can actually reduce the heatiness in your body, okay, and also for enhance your digestion and increase your energy overall. អញ្ចឹងទាំងអស់នេះគឺជាគ្រឿងផ្សំដែលគ្រឿងផ្សំភាគច្រើនគឺសិតតែមកពីប្រទេសចិនក៏ដូចជាគ្រឿងផ្សំដែលជាឱសថបុរាណរបស់ចិនផងដែរហើយវាមានប្រវត្តិនិងអាយុកាលយូរដូចជាប្រភេទនៃផលិតផលអាយុវេដាផងដែរយើងដឹងស្រាប់ហើយថាអាយុវេដានៅប្រទេសឥណ្ឌាវាមានអាយុកាលដល់ទៅ 5000 ឆ្នាំជាងហើយប្រភេទនៃគ្រឿងផ្សំដែលផលិតទៅជាផលិតផល Ridnance នៅទីនេះក៏មិនជាថ្មីដែរគឺវាយូរណាស់ដែរហើយវាអាយុក្បែរជាមួយនឹងអាយុវេដារបស់យើងផងដែរអញ្ចឹងគ្រឿងផ្សំនេះគឺវាមានគុណតម្លៃជាច្រើនដែលអ្នកវិទ្យាសាស្ត្រក៏ដូចជាមនុស្សបុរាណជំនាន់មុនតែងតែយកវាមកផលិតធ្វើជាឱសថធ្វើជាថ្នាំព្យាបាលនៅអាការៈរោគផ្សេងដែលវាមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនដូច្នេះហើយបានជាអ្នកវិទ្យាសាស្ត្របានសិក្សាយកវាមកធ្វើជាផលិតផល Ridnance ប៉ុន្តែការវិខ្ចប់របស់វាមានលក្ខណៈជា modern បន្តិចមែនប៉ុន្តែជាក់ស្ដែងវានៅតែបង្កប់នៅគុណតម្លៃដ៏ពិសេសដែលអាចជួយព្យាបាលអាការៈរោគរបស់ពុកម៉ែបងប្អូនបាន Okay. All right. Okay. So this is the additional content. Each and every sachet that you take, it will have different. So if you want to know each and every benefit of this content, right? So you can actually go and Google the scientific name, and additionally we have salt and also honey. So what does salt do? Salt give you extra sodium. Sodium is energy for you. Okay, so actually when you have let's say you are undergoing maybe diarrhea, so you feel like your body is lost a lot of water, so when you drink Ridnance, it will actually give you more energy, it will give you sodium. And honey, everybody knows, it will give you a bit of sweetness, and also it has antibacterial, antiviral function in that. Okay, these are the additional or special ingredient that we have in Ridnance. នេះគឺជាគ្រឿងផ្សំបន្ថែមផងដែរដែលមុនហ្នឹងគាត់បានបង្ហាញឲ្យពីរុក្ខជាតិសុទ្ធសាធហើយបន្ថែមជាងនេះទៅទៀតមានអំបិលហើយនិងទឹកឃ្មុំខ្ញុំជឿជាក់ថាបងប្អូនប្រហែលជាប្លែកអារម្មណ៍ថានៅក្នុង Ridnance របស់យើងមានអំបិលហើយអំបិលហ្នឹងវាជួយទៅអីអំបិលហ្នឹងវាមានជាតិសូយ៉ូមដែលសរីរាង្គកាយរបស់យើងត្រូវការចាំបាច់ហើយសំខាន់ផងដែរប៉ុន្តែកម្រិតអំបិលនេះគឺជាកម្រិតអំបិលដ៏ពិសេសមួយដែលវាវាស់ស្ទង់កម្រិតនៃសរីរាង្គកាយរបស់យើងចង់បានលេងបងប្អូនថាអំបិលវាល្អអញ្ចឹងបងប្អូនទៅញ៉ាំអំបិលច្រើនពួយទាំងលភាអីអាហ្នឹងវាប៉ះពាល់ទៅដល់សរីរាង្គកាយក៏ដូចជាតម្រង់នោមរបស់បងប្អូនបាទហើយចំណុចទី2តកតងទៅនឹងhoney បានន័យថាជាប្រភេទទឹកឃ្មុំដូចបងប្អូនដឹងស្រាប់ហើយថាទឹកឃ្មុំវាមានសារៈសំខាន់ព្រោះវាជា antibiotic ជាលក្ខណៈបែបធម្មជាតិណាសរីរាង្គកាយរបស់យើងវាត្រូវការអានឹងចាំបាច់មែនទែនបញ្យុទ្ធប្រឆាំងជាមួយនឹងជំងឺក៏ដូចជាប្រភេទមេរោគអីផ្សេងៗជាដើមផងដែរបាទ All right. Okay. So now, finally, the consumption way of how to consume our Ridnance. Okay. So for adults, you take 1 sachet every day before you sleep. Okay. And throughout the day, let's say you drink today before you sleep. The next day, you have to take minimum 8 to 8 glasses of water. Okay. And when I say water, it's warm water. It's plain water. It's not juice. It's not tea. It's not coffee. Okay, so if you want to drink with chlorophyll or like propolis, you can drink it. There's no issue. Okay, but make sure it's not caffeinated drink, which is coffee, tea, and also like very sugary drink, which is like juice. Okay, drink plain water. And for children above 6 years old, okay, 6 to 12 years old, you can give them half packet, similar. But if they don't want to swallow, you can maybe just mix with a bit of juice, just let them drink, but give them a lot of water, because let's say you take Ridnance without drinking water, you would still feel so heaty because it's herbs, and plus you need water for detoxification. Okay, so this is the main thing you need to know. អញ្ចឹងរបៀបនៃការប្រើប្រាស់បងប្អូនសូមធ្វើការកំណត់ចំណាំឲ្យបានច្បាស់ផងដែរសម្រាប់យើងវ័យកណ្ដាលណាវ័យកណ្ដាលវ័យជំទង់ក៏ដូចជាវ័យចាស់ទៅគឺមួយថ្ងៃមួយកញ្ចប់មុនពេលយើងរៀបគេងហើយបន្ទាប់ពីបានញ៉ាំបងប្អូនសូមញ៉ាំទឹកឲ្យបានច្រើនយ៉ាងតិចណានៅក្នុងមួយថ្ងៃ8កែវញ៉ាំនៅក្នុងថេរវេលាពេលវេលាផ្សេងគ្នាមិនមែន8កែវហ្នឹង1ម៉ោងបងប្អូនវត្តទាំងអស់8កែវហ្នឹងអត់មែនទេហើយទឹកនេះគឺជាទឹកដែលអ៊ុនទឹកក្តៅអ៊ុនហើយជាប្រភេទទឹកសុទ្ធដែលល្អណាស់អាចលាយវាជាមួយនឹង chlorophyll ក៏បានតែមិនមែនជាប្រភេទទឹកដូចជាទឹកផ្លែឈើឬក៏ទឹកកាហ្វេឬក៏ជាទឹកផ្លែឈើកិនអីមែនទេគឺ
ទឹកស្អាតណា8កែវហ្នឹងហើយចំពោះកូនក្មេងពីអាយុ3ឆ្នាំរហូតដល់12ឆ្នាំបងប្អូនអាចធ្វើការឲ្យគាត់ញ៉ាំប្រើប្រាស់ផងដែរគឺញ៉ាំជាមួយនឹងរីដានតែកន្លះចប់ទេហើយបងប្អូនឲ្យគាត់ញ៉ាំទឹកឲ្យបានច្រើនហើយចំពោះបើសិនជាបងប្អូនញ៉ាំរីដាននេះហើយវាដូចជាសាប៊ូរបស់យើងអញ្ចឹងបងប្អូននៅពេលដែលបងប្អូនឲ្យញ៉ាំតែរីដានហើយញ៉ាំទឹកអត់បានគ្រប់គ្រាន់វាមានតែសាប៊ូហើយខ្វះទឹកគឺមានបញ្ហាដូចគ្នាអញ្ចឹងចង់ concern ទាំងនេះបញ្ជាក់បានច្បាស់គឺបងប្អូនញ៉ាំរីដានហើយយើងមានផលិតផលសាប៊ូល្អហើយយើងត្រូវការទឹកឲ្យបានគ្រប់គ្រាន់ផងដែរបាទ Okay, all right. So as for many of y'all will have question about this. Can pregnant women take this? Okay, no. A pregnant woman and also a mother who is breastfeeding. Okay, for the first 6 months, we don't suggest or recommend them. Okay, so after you deliver, after you 6 months, if there is no breastfeeding, and then you can take. Okay, and also one more additional stuff is whether people with COVID, if it's positive, can they drink Ridnance, or maybe they have dengue fever, can they drink? Can drink, no problem. Just drink a lot of water. And then another thing is whether or not can consume with other supplements, other tailing supplements. Absolutely, you can drink it. Okay. Okay. Then later I'll tell you the how to take steps for detoxification. You can translate now. This one. Okay. អញ្ចឹងគាត់ចង់បញ្ជាក់ពីអ្នកណាដែលគួរញ៉ាំនិងអ្នកណាដែលមិនគួរញ៉ាំផងដែរសម្រាប់ផលិតផលរីដាំនេះទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីអាចញ៉ាំបានប៉ុន្តែធ្វើការ take note សម្រាប់អ្នកដែលគាត់មានទម្ងន់6ខែឡើងលើគឺមិនអនុញ្ញាតឲ្យគាត់ញ៉ាំទេហើយសម្រាប់អ្នកដែលគាត់ធ្វើការឆ្លងទន្លេហើយដែលកូនបំបើកូននៅទឹកដោះក៏មិនគួរឲ្យញ៉ាំដែរចាំពេលគាត់ផ្ដាច់ទឹកដោះពីកូនហើយអានឹងអាចឲ្យគាត់ធ្វើការញ៉ាំបានអញ្ចឹងណារីដានវាមានការ note កន្លែងខ្លះៗដែរណាបងប្អូនមិនចេះតែញ៉ាំទូទៅបានទេអញ្ចឹងសម្រាប់តែអ្នកមានទម្ងន់6ខែឬក៏អ្នកដែលគាត់ឆ្លងទន្លេហើយបំបើកូននៅទឹកដោះយើងអត់ recommend ឲ្យគាត់ញ៉ាំទេហើយសម្រាប់អ្នកកើត COVID អ្នកដែលមានកើត COVID កើតផ្សេងអាចឲ្យគាត់ញ៉ាំបានពីព្រោះធ្វើឲ្យប្រព័ន្ធសរីរាង្គកាយគាត់ខ្លាំងក៏ដូចជាទម្លាក់ជាតិពុលជាតិគីមីនៅក្នុងកាពះពោះវៀនក៏ដូចជាតាមតំបន់នៃក្នុងសរីរាង្គកាយរបស់យើងផងដែរហើយវាអាចញ៉ាំជាមួយនឹងលាយជាមួយនឹងផលិតផលសុខភាព Kaling យើងផ្សេងទៀតដូចជា Chlorophyll ដូចជា Spirulina ឬក៏ Ayurveda អាចញ៉ាំលាយបញ្ចូលគ្នាបានដោយអត់មានបញ្ហាអីទេបាទ Okay. Since we have few more products which will help you for detoxification and cleansing, many of them will have confusion whether can I take Kinotakara, can I take Ridnance, can I take Ayulax all the same day and same time. Okay, so I would give you like a step. Okay, so for the first 10 days you take Ridnance, another 10 days you take Kinotakara, and after that you can consume light or lax. Okay, so do it like 10 days so that your body can react better. So if you take too much of Ridnance, too much of detoxification product one time, your body might need a lot of water and you feel so heaty and sometimes you feel like there is no progress. Okay, so to avoid all that, you take 10 days. It will help you better. អញ្ចឹងរបៀបនៃការញ៉ាំមុនហ្នឹងខ្ញុំនិយាយថាអាចញ៉ាំជាមួយនឹងផលិតផលក្រុមហ៊ុន Kaling យើងផ្សេងទៀតក៏បានដែរក៏ប៉ុន្តែតម្រូវឲ្យពុកម៉ែបងប្អូនញ៉ាំសារជាតិទឹកហ្នឹងឲ្យបានច្រើនញ៉ាំទឹកឲ្យបានច្រើនឲ្យបានគ្រប់គ្រាន់ពីព្រោះអីនៅពេលដែលយើងមានផលិតផលល្អដូចជាសាប៊ូល្អហើយវាត្រូវការទឹកខ្លាំងផងដែរទឹកច្រើនដូចគ្នាអញ្ចឹងដែរអញ្ចឹងគាត់អ្វីដែលគាត់ recommend មិញហ្នឹងឲ្យមានប្រសិទ្ធភាពល្អហើយសរីរាង្គកាយរបស់យើងអាចមានតុល្យភាពបានផងដែរគឺបងប្អូនអាចសាកល្បងញ៉ាំជាមួយនឹងផលិតផលដែលលាងសម្អាតកុំឲ្យវាជន់គ្នាឧទាហរណ៍ថាបើយើងមាន Ridnance តាក់ទងនឹងការលាងសម្អាតហើយយើងមិនបាច់ប្រើ Ayulax ឬក៏ Chlorophyll អីទៀតទេអញ្ចឹងយើងអាចតេស្តសាកញ៉ាំ10ថ្ងៃបានន័យថាយើងញ៉ាំ Ridnance 10ថ្ងៃទៅយើងញ៉ាំ Chlorophyll 10ថ្ងៃយើងញ៉ាំ Ayulax 10ថ្ងៃអញ្ចឹងចែកស៊ូនគ្នាក្នុងការញ៉ាំអញ្ចឹងវាមានប្រសិទ្ធភាពហើយធ្វើឲ្យរាងកាយរបស់យើងក៏វាទទួលយកបានទៅតាមនឹងដែរដល់ពេលយើងសម្រុកបុកលាងខ្លាំងពេកលុះត្រាតែយើងអាចដឹងខ្លួនយើងឬក៏អតិជនរបស់ខ្លួនឯងនឹងផងដែរជំរុញឲ្យគាត់ញ៉ាំទឹកឲ្យបានច្រើននៅពេលដែលញ៉ាំផលិតផលច្រើនហើយខ្វះនៅសារជាតិទឹកគឺធ្វើឲ្យដំណើរការនៃសរីរាង្គកាយរបស់យើងទៅជាខ្វះខាតវិញបាទទៅជាមានបញ្ហាវិញសូមប្រយ័ត្នក្នុងនឹងដែរ Okay, Pearun. So that's all that I want to share for today's Ridnance session. Okay, so if they have any question regarding Ridnance, they can ask. បាទគណៈនេះផងដែរគឺដល់ពេលវេលាដែលកញ្ញា Sugu ក៏បាននឹងបញ្ចប់នៅប្រធានបទតាក់ទងនឹងផលិតផល Ridnance អញ្ចឹងអនុញ្ញាតឲ្យបងប្អូនសួរទី3សំណួរមកកាន់រូបគាត់នៅអ្វីដែលជាចំណងរបស់បងប្អូនបន្ទាប់ពីចប់ប្រធានបទរបស់យើងហើយបាទសូមជឿ
មានជាសំណួរទេអូខេចេញចាពាក់ព័ន្ធមួយរីដានភាគច្រើនអតិថិជនគាត់តែងតែសួរថាតើរីដានពេលដែលញ៉ាំហ្នឹងយើងគួរតែបុកឲ្យម៉ត់សិនសំញ៉ាំឬក៏ញ៉ាំទាំងគ្រាប់ព្រោះគាត់ឃើញថាវានេះហ่าវារឹងខ្លាំងណាគ្រាប់វាទូចមែនតែវារឹងអញ្ចឹងបើសិនជាយើងញ៉ាំទាំងគ្រាប់ចូលតើវាមានប្រសិទ្ធភាពរលាយលឿនឬក៏យើងញ៉ាំតាពីឬក៏ដំឲ្យម៉ត់ហើយចាំញ៉ាំលឿនជាងឬក៏យ៉ាងណាដែរអញ្ចឹងចង់សួរសំណួរ Sugu, she would like to ask about our Ridnance inside like a whole have a strong not easy to probe sometimes they mill it up to make the powder yeah. Can so can. make this one make more better for our health or just consume like that Actually, it depends on how you can drink it actually, because I know that a lot of people make it powder and drink, so easier to drink. So it doesn't matter whichever you take straight or you pound it, it's the same effect of the herbs. Okay. Is it okay, right? Yeah, it's okay. It's okay. អញ្ចឹងឆ្លើយតបទៅកាន់បងស្រស់វិញតាក់ទងនឹងផលិតផល Ridnance របស់យើងដែលវាមានក្របរឿងហើយពិបាកធ្វើការទំពាដូចជាញ៉ាំអីផងដែរហើយអាចញ៉ាំអញ្ចឹងផ្ទាល់ក៏បានអាចបុកវាដូចជាម្សៅម៉ត់ហ្នឹងក៏បានដែរអត់មានបញ្ហាទេពីព្រោះ Ridnance នៅពេលដែលត្រូវទឹកប្រមាណម៉ោងហើយតាមខ្ញុំសិក្សានៅសភៅនោះវារលាយវាបែកធាតុរបស់វាទុនត្រូវទឹកវាទុនខ្លួនឯងហ្មងអញ្ចឹងវារលាយចូលទៅក្នុងកាពះរបស់យើងស្របជាមួយនឹងអាស៊ីតកាពះរបស់យើងចេញមកផងគឺវាម៉ត់ទៅតែម្ដងអញ្ចឹងអាស្រ័យទៅនឹងអតិថិជនទេដែលគាត់ទម្លាប់របស់គាត់ញ៉ាំដោយប្រភេទម្សៅងាយស្រួលញ៉ាំជាងឬក៏ញ៉ាំទាំងមូលអានឹងស្រាវចិត្តរបស់គាត់ទេតែគុណភាពរបស់វាអត់មានភាពប្រែប្រួលអីទេគឺវាទៅតាមមុខងារនិងទូនាទីរបស់វាប៉ុណ្្នឹងឯងអូខេតោះមានថ្នាក់នាំយើងផ្សេងណាដទៃទៀតទេសូមជឿបាទសួស្តីខ្ញុំសូមមានសំណួរមួយទាក់ទងជាមួយនឹងការប្រើប្រាស់ Ridnance នេះសូមសំណួរនេះខ្ញុំចង់សួរទៅលើអតិថិជនដែលគាត់មានបញ្ហាឡើងឈាមជាទូទៅគាត់មានបញ្ហាឈាមខាប់ឈាមអីហើយគាត់ប្រើថ្នាំពេទ្យដើម្បីធ្វើការទប់ស្កាត់នឹងការសម្រួលឈាមរបស់គាត់ជាប្រចាំនៅពេលនោះគាត់ចង់ប្រើ Ridnance ថែមតែយើងអនុញ្ញាតឲ្យគាត់ប្រើរបៀបណាខ្លះសូមអរគុណ Sugu, he would like to ask about our Ridnance can consume with the person that have blood sugar and the blood inside the body have a sticky. So because they are used, they use for medical medicines is a lot. Is our blood inside very sticky. So use our Ridnance to make flow of the blood to be more better, or cannot use, or use the same time or different time and get better or not. So this person is consuming a lot of doctor's medication, is it? Yep. Okay. So whatever, let's say like he takes it in the morning or maybe takes it at night, after 2 hours can take Ridnance, not issue. You can take it. Okay. So it will actually help you to ease the blood circulation. So no problem, can consume. But make our blood is the flow is more better, right? Is it okay? Yeah. Yes. Can get yes, a result. Can. Just like so try first. If they feel like the effect is not okay, the blood is still thick, we can add on Ayurol as well. Ayurol or maybe omega. Omega can help to how do you say, to ease the blood circulation and also to make our blood thinning. Okay, understand. អញ្ចឹងឆ្លើយតបទៅនឹងសម្រាប់អតិថិជនដែលគាត់មានបញ្ហាឈាមខាប់ណាគាត់ញ៉ាំជាមួយនឹងថ្នាំពេទ្យហើយចង់ឲ្យប្រើប្រាស់ជាមួយនឹងផលិតផល Ridnance អាចញ៉ាំបានចន្លោះគ្នា2ម៉ោងមុនក្រោយ2ម៉ោងអញ្ចឹងទៅតាមចិត្តជាក់ស្ដែងហើយសម្រាប់អ្នកមានឈាមខាប់ធ្ងន់ធ្ងរអាចប្រើប្រាស់ជាមួយនឹងផលិតផល Ayurol ហើយញ៉ាំទឹកឲ្យបានច្រើនហើយឬក៏បូកជាមួយនឹង Omega ឲ្យទៀតធ្វើឲ្យឈាមនឹងវារលាយទៅស្រួលវាអត់ធ្វើឲ្យឈាមនឹងវាស្អិតទេបងអញ្ចឹងយើងនឹងស្រាប់ថា Ayurol Ridnance ក៏ដូចជាផលិតផលដែលតាក់ទងនឹងលាងសម្អាតនេះ Omega នេះ3ប្រភេទហ្នឹងគឺសម្រួលឈាមខ្លាំងមែនទែនធ្វើឲ្យឈាមរបស់យើងគឺទៅជាមកទៅជានុកមកវិញរត់ដំណើរការស្រួលមកវិញអត់ធ្វើឲ្យឆាប់ទេអូខេតោះមានត្រាក់នាំយើងដទៃផ្សេងទៀតទេសូមឲ្យមួយសំណួរទៀតបាទខ្ញុំដូចចង់ក្តៅស្ទិញឡើងចំហាយតាមភ្នែកមានទៀតទេបើអត់មានយើងបញ្ចប់ត្រឹមប៉ុណ្្នឹងអូខេ Hello បងប្អូន
Okay អញ្ចឹងក៏គិតថា Okay thank you Sugu for spend your time for this evening yeah thank you so much I hope all the best to you hope see yeah you too next take care time of yourself and take a lot of rest okay rest well yeah rest well okay okay អញ្ចឹងអរគុណសម្រាប់វត្តមានសមាជិកប្រាក់នាំទាំងអស់គ្នាដែលមានវត្តមាននៅក្នុងទីនេះ20ជាងអ្នកណាស់ជូនពរសុខសប្បាយសំណាងល្អជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនជោគជ័យគ្រប់ភារកិច្ចកិច្ចការងារទាំងអស់គ្នាអរគុណបាយបាយលាអរគុណបងអរគុណ អរគុណបងអរគុណអរគុណអរគុណអត់ឃើញរូប